pleasure จูบបាទយើងនឹងទៅរកកសុំគ្រប់នឹងនិយាយសួរទៅស៊ីជនអស់គ្នាស្វាគមន៍នៅក្នុងសប្តាហ៍ថ្មីជាមួយនឹងកម្មវិធីចិត្តចប់ Icon ដែលកម្មវិធីរបស់យើងតែធ្វើការចាក់ផ្សាយជូនទៅដល់ទស្សនិកជននៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង6កន្លងល្ងាចដែលទស្សនិកជនអស់គ្នាតែជួបជាមួយនឹងប្រធានកោតទាំងពីររូបគឺខ្ញុំបាទលោកទេបាទជាមួយនឹងខ្ញុំបាទអាយុបាទហើយកម្មវិធីរបស់យើងឧបត្ថម្ភដោយទឹកផ្លែឈើជូបទឹកផ្លែឈើជូបជាប្រភពនៃវីតាមីនដ៏សម្បូរបែបបាទទស្សនិកជនអស់គ្នាបានជាបាយជាមួយកម្មវិធីរបស់យើងគឺមាន3វគ្គវគ្គទី1វគ្គនិយាយចិត្តចប់ដែលប្រព័ន្ធជាមួយនឹងការសភាជាមួយតារាគេយល់សូសំណួរផ្លែផ្លែវគ្គទី2គឺវគ្គចិត្តចប់នៅនោះដែលប្រព័ន្ធជាមួយសម្រាប់សុខភាពក៏ដូចជាណូជីថ្មីថ្មីហើយវគ្គទី3គឺវគ្គញ៉ាំចិត្តចប់ដែលទស្សនិកជនអស់គ្នាតែស្គាល់នៅមុខម្ហូបក៏ដូចជាអាហារផ្លែផ្លែផងដែរបាទគេថាពីមួយវគ្គទៅមួយវគ្គគឺថាកាន់តែជក់ចិត្តទៅជក់ចិត្តទៅដិតអារម្មណ៍ទៅដិតអារម្មណ៍ទៅហ្មងបាទហើយយកនឹងថានៅក្នុងវគ្គទី1នៅក្នុងសប្តាហ៍នេះគឺថាជួបជាមួយនឹងតារាកិត្តិយសរូបណាទេបាទហើយសង្ហាឬក៏ជូតឬក៏អីខ្ញុំអត់ដឹងដូចគ្នាតែគាត់នៅថាទស្សនិកជនរបស់គ្នានៅក្នុងសប្តាហ៍នេះមានអ្វីផ្លែកក៏ដូចជាតារាកិត្តិយសរូបណានោះសម្រាប់ទស្សនិកជនទៅជួបពួកគាត់អស់គ្នាបាទកញ្ញាទស្សនិកជននេះគឺជាតារាកិត្តិយសប្រចាំសប្តាហ៍នេះផ្ទាល់គឺបុរសសង្ហាបាទតែនតាន បាទជំរាបសួរជំរាបសួរបាទឥឡូវគាត់ណែនាំខ្លួនទៅកាន់ទស្សនិកជនសិនបាទក៏សូមជំរាបសួរផងដែរបាទខ្ញុំបាទឈ្មោះប៊ុនម៉ាតូយ៉ាជាតារាសម្ដែងក៏ដូចជាពិធីករផងដែរ Yes Yes ទៅយើងណាដែរគ្នាហេយើងលើយើងលេងកំប្លែងទៀតឥឡូវទីកំពីយកចំណោច្រើនណាយ៉ាអូ speak ខ្មែរច្បាស់ណាចេះតែ speak ខ្មែរយ៉ាជួយកូនលឺឈ្មោះប៊ុនម៉ាតូយ៉ាវិញមិនខ្មែរណាមែនតែមករយៈហ្នឹងខ្ញុំចាយមើលកាញ់គេសោតនិយាយថាមករយៈហ្នឹងមានញឹកដែរដោយសារមើលចុងក្រោយហ្នឹងភាកច្រើនតាក់ទងជាមួយនឹងពិធីកោច្រើនជាងគេបាទដោយសារយើងធ្វើចាំប៉ុសអញ្ចឹងណាអូចាំណាបើឯងអត់សូវរៀងអស់ការងារដែរមានជាច្រេចបាទជាច្រេចតាទីសាតាទីសាមានណាខុសគ្នាតាខាងនេះខ្ញុំខាងនេះអូខាងនេះខាងនេះជាមួយកម្មវិធីរបស់យើងដល់ពេលទៅចូលកម្មវិធីរបស់យើងកម្មវិធីចប់ Icon នេះរំមិនដែរខាងនេះតោះនិយាយរួមថ្ងៃហ្នឹងសប្បាយចិត្តមែនទែនដល់បានមកកម្មវិធីហ្នឹងពួកឯងតាមពិតទៅមើលយូរហើយតាំងពីកម្មវិធីហ្នឹងចាប់ផ្ដើមដំបូងដោយសារឃើញថាកម្មវិធីហ្នឹងសប្បាយទី1ហើយទី1ទៀតដល់ពេលចូលកម្មវិធីរបស់យើងទីសាបាទបាទគឺថាលក្ខណៈថាគាត់រីករាយអត់ដូចថាដាក់គេយកខ្លះគាត់លើចូលកម្មវិធីពុបចាប់ដើមរៀងបាច់ញឹសបាច់ញឹសបាទតាប់ដងតាបាទដងថាសួរច្រើនណាស់ត្រៀមមកហើយត្រៀមហ្នឹងមិនត្រៀមលើចាក់ដងកម្មវិធីរបស់យើងហើយនិយាយរួមត្រៀមបំណងនឹងកំភ្លើងធំហើយឡងទៅវិញបំណងនិយាយត្រៀមប្រឆាំងឬក៏ត្រៀមសម្របនិយាយរួមទាំងពីរទាំងពីរគេមានអាក្រោះហើយហើយបាទនិយាយញើញើដែរដល់ពេលនិយាយចឹងវាខ្លាចដែរដែរដែរឥឡូវយើងសួរមកតាក់ទងជាមួយនឹងការដើមកំណត់នៃការចូលសិល្បៈដំបូងបំផុតចូលតាមរយៈអីដែរយើងប្រឡងក្នុងកម្មវិធីឬក៏យើងចូលតាមរយៈណាអ្នកស្គាល់គ្នានាំចូលនិយាយរួមកាលហ្នឹងមានការប្រឡងហ្វ្រេស៊ីមួយដែរដល់ចឹងឃើញថាអូពួកនេះមានទីដែនអូមួយទៀតទៀតចាំមកបានហ្នឹងហើយមិនក៏មួយគ្នាតាហើយមិនក៏អត់អត់ចាំឲ្យសោះគេចឹងចាំពេកគេធៀបចោលឯងរៀមច្បងរៀមច្បងកាលហ្នឹងប្រឡងហ្វ្រេស៊ីកាលហ្នឹងចង់មិត្តភ័ក្ដិណែនាំតដែរដោយសារទី1យើងគិតថាអត់ហ៊ានដែរកាលហ្នឹងណាយើងនៅក្មេងគេស្អាតស្អាតអីចឹងស្អើយើងនៅក្មេងហីម៉ាណែនៅក្មេងតែ5តាដល់ប៉ុន16ចូលឆ្នាំហ្នឹងតណើនេះពីណាទីម៉ានអីឆ្នាំទី4ឆ្នាំទី4ណាតែមិនមកចាស់ជាងខ្ញុំអញ្ចឹងចាស់ហើយនៅគេរុំទុំរុំទុំខ្ញុំ3ឆ្នាំហ្នឹងហ្នឹងហើយចាស់ហើយអាឥឡូវចូលចូលឥឡូវស៊ីប្រេះគឺស៊ីឡើងប្រេះខ្លួននេះអាយុហ្នឹងចូលវត្តធ្វើបុណ្យបានហ្នឹងសំកសោជាតិក្រោយទៀតដើម្បីទទួលបានផលស្ទីវោបើកមិនចេះអត់ហើយបែកញើសនិយាយតោះទៀតមកនិយាយតោះទៀតមកហ្នឹងហើយរឿងរ៉ាវដែលជួចចត់ពេកចូលសត្វអូរឿងកណ្ដឹងទទួលបានជោគជ័យដូចពួកខ្ញុំឬក៏ប្រាជ័យប្រាជ័យចេះហ្មងពេលហ្នឹងសុខចិត្តចាញ់ប្រាជ័យប្រាជ័យពេលហ្នឹងចាញ់មួយរឿងចុះអូបាទប៉ុន្តែពេលចាប់ផ្ដើមចប់ពីការប្រាជ័យតិចតួចក្នុងជីវិតចឹងបាទពេលដែលចាប់ផ្ដើមការងារដំបូងផុតបាទពេលហ្នឹងពេលដែលធ្លាក់ភ្លៀមហ្នឹងកាលហ្នឹង producer គាត់ឃើញពេលហ្នឹងប្រហែលជាពេលហ្នឹងយំណា
ឃើញយើងនៅកន្លែងណាឃើញយើងនៅពេលយើងចុះលើឆាកឬក៏តាមតាមផ្លូវនិយាយរួមគាត់ទៅចុះពីលើឆាកមកគាត់ឃើញគាត់ឃើញពេលហ្នឹងយើងមិនរំថាយើងតូចចិត្តដាច់ធ្លាក់អញ្ចឹងណាព្រោះយើងគិតថាអូយើងមានសមត្ថភាពប៉ុន្តែគិតថាអូតែខ្លួនឯងមានសមត្ថភាពដល់ដូចជាពេកប៉ុន្តែពេលហ្នឹងក៏មានការងារធ្វើដែរដោយសារគាត់ឃើញយើងធ្លាក់អញ្ចឹងគាត់ឃើញយើងអោប្រហែលជាមាត់ស្អាតបាត់អីដែរអញ្ចឹងណាអូគាត់ថាគាត់គេហៅថា casting ធ្វើពិធីកគាត់ពេលគាត់ឃើញយើងឃើញកន្លែងពលឺច្បាស់អញ្ចឹងឬក៏ឃើញកន្លែងភ្លើងហ្វាពីឆាកមកភ្លឹបភ្លឹបភ្លឹបពេលហ្នឹងឃើញភ្លើងហ្វាភ្លឹបភ្លឹបភ្លឹបស្អាតអញ្ចឹងសួរថាបាទអត់ទៅបានសួរតទៅមួយពេលគាត់ទៅប្រឡងហ្នឹងបាទចិត្តខ្លួនឯងថាចង់ទៅប្រឡងឬក៏មិត្តភក្តិជំរុញទៅឬក៏មិនពេលហ្នឹងជើទៅខ្លួនឯងតាមពិតពេលហ្នឹងមិត្តភក្តិអ្នកជំរុញប៉ុន្តែជើមដែរជើមដែរដែរហើយជាមួយនឹងស្អាតខ្លាំងដែរតិចតួចដែរហ្នឹងណាតែមុនទៅមានចំនួនជើងខ្លួនឯងប្រមាណភាគរយថាអញទៅដល់ជាប់ហ៎ហើយពេលហ្នឹងមានច្រើនដែរមានដូចជា 70% ដែរតាបាទហើយឃើញថាពេលដាក់ពាក្យដបងអញ្ចឹងជាប់ម្លង250នាក់អីហ្នឹងអូសុបាយចិត្តណាជាប់ឈ្មោះជាប់អីហ៎គាត់បានដែរហ្នឹងហើយពេល casting មកវគ្គ100នាក់50នាក់25ជាប់ទៀតជាប់ទៀតអញ្ចឹងមិនថាយើងមានឱកាសបាត់ឃើញហ៎ហើយមិនខ្ញុំ25នាក់ជាប់ទៀតជាប់ទៀតហើយពេលនេះអាចអ្នកលើឆាកធ្លាក់ដោគាត់តែឡើងឆាហើយកាប់មុខទៅហ្មងតើអើយពេលហ្នឹងឡើងឆាអត់ម្ដងធ្លាក់អើយជំនន់ច្រើនដូចគ្នាមែនច្រើនគ្នាតាអូអូនេះញាត់ដឹងនេះចាស់ចាស់ចឹងទៅសរាមទីលេងដឹងហើយគ្មានគ្មានច្រើនគាត់អត់ទេកាលហ្នឹងចាំបានទៅធ្វើទីកយហ្នឹងហើយអេវរៈសិល្បៈកវរៈសិល្បៈកចាស់ចាស់មករស់សម្បូរនៅតែបាទអាមុខមករបស់យើងយើងស្គៀងកាត់ច្រើនសាហ្នឹងហើយជួបអនឡាញនេះកាត់ប្រមាណសាដែរនិយាយទៅបើសិនយើងនិយាយពាក់ព័ន្ធជាមួយនឹងជាតិសាកាត់ម៉ាក់ជាជនជាតិឡាវកាត់ខ្មែរសម្រាប់ប៉ាជាជនជាតិថៃថៃសុទ្ធប៉ុន្តែនិយាយទៅខ្មែរថៃគឺមុខដូចគ្នាដោយសារយើងនៅតំបន់អាស៊ីអញ្ចឹងណាការស៊ីពេលផងមានតិចបាទប៉ុន្តែបើសិនយើងនិយាយ3សាសណា3សាសប៉ុន្តែបើសិនយើងនិយាយថាសញ្ជាតិគឺខ្មែរតែបើសិនយើងនិយាយពីជាតិសាឈាមជ័រដើមកំណើតវាហ្នឹងហើយកាត់បាទចុះតើបងមួយភាសាថៃមួយឡាវយើងចេះច្បាស់ឬក៏យើងនិយាយរួមនិយាយបានដូចគ្នាខ្មែរថៃឡាវច្បាស់ដូចគ្នាទាំងអស់បាទដោយសារទី1នៅផ្ទះយើងនិយាយភាសាឡាវយើងកាត់មកយើងឮភាសាហ្នឹងហើយអញ្ចឹងភាសាកំណើតយើងបាទហើយទៅពេលដែលយើងចូលរៀនយើងនិយាយខ្មែរចាស់បាទហើយប៉ាគាត់និយាយថៃដល់ពេលអញ្ចឹងវាខណិតគ្នាទាំងអស់ចឹងវាប្រមាណណាទៀនចិត្តដឹងបានខ្ពស់តិចតួចដែរតួចដែរណាប្រមាណនេះហ្នឹងហើយហើយតាក់ទងជាមួយនឹងការងារសិល្បៈដំបងពេលហ្នឹងមានអារម្មណ៍មិនដែរពេលយើងចាប់ដើមក្រងចាប់ដើមចប់ពីការប្រឡងនេះធ្វើការព្រាមមានអារម្មណ៍ខ្លួនឯងភ័យឬក៏មិនយ៉ាងមិនទៅពេលដែលយើងថាយើងអូខ្ញុំថ្មីខ្ញុំអត់ដឹងថាត្រូវធ្វើមិនអីខ្លាចអីខ្លះពេលហ្នឹងគិតច្រើនណាស់តែផ្ទះរយៈពេលដែលគេហៅថាគេហៅដឹងខ្លួនគិតរយៈអញដឹងធ្វើមិនខ្លាចអញទៅរៀនអានអីខ្លាចខ្លះអញ្ចឹងណាតែប៉ុតមើល script មើលគេមើលឯងដំបងបើកក្បាលអីមិនមិនណាគេឡងចង់មកទឹកបានដល់ casting មួយគេហ្នឹងហើយដល់ពេល casting គេមានទំនុកចិត្តខ្លះដែរប៉ុន្តែនៅទៅភ័យអញ្ចឹងដល់ថាយើងអត់ធ្លាប់ហើយដល់ពេលយើង casting យើងចេះបើកក្បាលចេះអីនិយាយមុខមាត់យើងរៀងសាច់អញ្ចឹងគាត់ឃើញគាត់ចាប់អារម្មណ៍ព្រោះអ្នកផ្សេងរៀងដូចដុំថ្មអញ្ចឹងអូអួតខ្លួនឯងតិចណាអញ្ចឹងពេលហ្នឹងមានឱកាសមានក្រុមបាដែរមានឱកាសគេក៏ស្រឡាញ់យកពេលហ្នឹងសប្បាយចិត្តមែនទែនដល់ថាការងារដែរពេលគេស្រឡាញ់ហ្នឹងគេលក្ខណៈគេដាក់លើតុកស្លឹកអស់នេះគឺគេបិទភ្នែកមួយពីរដៃស្លឹកចេះមិនគ្រប់ក្លុកសាសនាឬក៏ឆាប់និយាយយើងពេលហ្នឹងដោយសារពេលសមត្ថភាពលេងគ្នាលេងគ្នាលេងគ្នាខ្លាំងណាស់បុកមាត់យើងខ្លាំងអញ្ចឹងណាអូពួកគ្នាញ៉ៃខ្លាំងមកហេកាត់រហូតហេពេលហ្នឹងគេខលមកប្រាប់អូនិយាយថាសុខចិត្តហ្មងលោតពេញទៀតដោយសារទី1យើងមានការងារមានប្រាក់ខែបាត់ឃើញពេលហ្នឹងយើងទៅមករៀនឆ្នាំទី1ទី2ផងហ្នឹងសុខចិត្តខ្លាំងណាស់ហើយបន្ទាប់ពីហ្នឹងឃើញថាក៏មានការងារជារឿយរឿយដូចជាថតរឿងពេលហ្នឹងទទួលបានថតរឿងដំបងសប្បាយចិត្តដល់សារអត់ដែរបានថតអីចឹងគេ casting ជាតួមានតួឯកតួរងពេលហ្នឹងសប្បាយចិត្ត casting បានជាប់តួឯកបានអូតួឯកទៀតអីអាយដំបងមកតួឯកអូសប្បាយចិត្តណាមែនទេចាក់ដែរហ្នឹងតែប៉ះរឿងហ្នឹងគេនេះឯងតួខ្មោចបានតិចតិចដែរប្រហែលតែអឺដល់ដូចស្ដាប់ខ្លួនហ្នឹងជាប្រភេទហ្នឹងហើយពេលហ្នឹងរឿងកុនចាក់កុនណាបាទចិត្តតួជាតួមិនដែរតួក៏មិនកំមើមឬក៏តួប្រុសស្អាតឬក៏មិនពេលហ្នឹងជាតួដែលក្មេងរៀងក្មេងកំមើមប៉ុន្តែគួរឲ្យស្រឡាញ់គួរប៉ុន្តែរៀងឡប់ឡប់តិចគួរឲ្យស្រឡាញ់រៀងភ្លើភ្លើអញ្ចឹងណាហ្នឹងតែគួរឲ្យស្រឡាញ់ក្នុងរឿងគួរឲ្យស្រឡាញ់មានមន្តស្នេហ៍ច្រើនចុះតែតាំងពីចូលសិល្បៈមកដល់ឥឡូវប្រហែលប្រមាណឆ្នាំឯងបើរាប់ពីគិតចូលសិល្បៈទៅតាំងពី2015អូ9ឯង
ពីយើង blog 2014 14 ហ្នឹងហើយ3ចំណឹងហើយ14ឥឡូវប្រហែលជាមិន3ឆ្នាំហើយ3ឆ្នាំ4ឆ្នាំហើយ3ឆ្នាំតែពេលដែលយើងក្នុងម្លងពេលចូលសិល្បៈមិនដែលថតប៉ះឈុតស្រាប់ស្រាលអីស្និទ្ធស្នាលស្និទ្ធស្នាលអីហ្នឹងនិយាយពីរឿងស្រាប់ស្រាលក្តៅខ្លួនភ្លាមហ្មងពេលហ្នឹងថតដូចជាឈុតលោបទួស្រីអូយទាំងចូលពេលយីអត់ឯងមែនក្នុងរឿងចឹងមែនតាពេលហ្នឹងលោបទួស្រីប៉ាហ្នឹងនិយាយរួមក្តៅខ្លួនហ្មងហើយពេលហ្នឹងបែកញើសហើយពេលហ្នឹងបើមិនសិនតិចអីក្នុងបន្ទប់ហើយ direct សើសួរថាហេតុម៉េចបានបែកញើសលើកទី1ហើយណាមួយយើងនៅកន្លោះអីចឹងណាអីចង់និយាយថាប្រម៉ូទខ្លួនឯងឡោះនឹងលើកដៃតិចណាពេលដែលខោចឹងខោច្រើននេះតែអត់មានទួស្រីចឹងចាក់មើលខ្ញុំសុំម្ដងមើលខោច្រើនពួកដំបងហ្នឹងហើយចុះពេលដែលយើងកំពុងសម្ដែងសាសនាមួយតួស្រីអីចឹងមានតែអារម្មណ៍ថាខ្លាចធំខ្លួនខ្លួនលើគេឬក៏មិនយើងមុនចូលសម្ដែងបាញ់ទៅអប់ឲ្យស្រួលខ្លួនហ្មងឬក៏មិនអូនិយាយថាទៅថតទឹកអប់ធៀមហ្មងដោយខ្លាចខ្លាចទីមួយខ្លាចពេលដែលថតចិត្តខ្លាចគេធំខ្លួនហាក់ហាក់មានអីហ្នឹងក៏ប្រហុកធម្មតាដែរអូបាញ់ខ្លួនណាធំមាត់បាញ់បើអូនឹងការពារចុះពេលយើងថាពេលយើងសម្ដែងក៏ពេលឡាយលើឆាយតែភ្លេចហូតខោភ្លេចអីអត់តែធ្វើទីកោយ៉ាងនេះធ្លាប់ដែរធ្លាប់ពេលពេលខ្លះបញ្ញាប់ពេកយកដល់សាទី1យើងដល់ថ្មងថតហើយរត់ទៅហ្មងណាពុបពុបគេផ្អើលថាណាឥឡូវតែតោះមួយរូតខាតយុភ្លេចទេបើតែតោះជាមួយពេលយើងកំពុងអាឡាយលើឆាកលើនេះចាប់ដើមគូគូបញ្ហាពោះនេះមិនដែរពេលនឹងមានអារម្មណ៍អីយើងនិយាយរួមទ្រាំទ្រាំទ្រាំតែបាញ់យើងហ្មងអត់ទេបើអត់ទ្រាំអត់កាតអីឡាយរត់ក៏អត់កាតដែរថតមកអានេះវិជ្រាវវិញទៅវិជ្រាវក៏ត្រូវទ្រាំណាពេលខ្លះបែកញើសមែនដល់សារយើងធំតែធ្វើម៉េចពេលនឹងឡាយមួយម៉ោងបាទអូមួយម៉ោងទៀតបាទអូហើយបើវាចាប់ផ្ដើមក៏ពេលកំពុងបើកកម្មវិធីដំបូងបំផុតទៀតបាទពេលហ្នឹងគឺត្រូវតែធំគ្រប់យ៉ាងគឺដំណើរការដោយការប្រឹងតែម្ដងស្វាគមន៍ទស្សនិកជនគឺអត់បានចាស់ងប់ធីក៏យូរស្វាយមុខទៅស្វាយមុខទៅចាឥឡូវយើងមកមើលបាទលេងខ្លួនរបស់យើងវិញតាយើងជិតស្វែកបាទស្ដាយមិនស្ពេកឬក៏ស្វែកឬក៏ហើយធំអាអីដើមអរិយអានឹងដោយយើងតាមកលៈទេសៈមើលពេលខ្លះចូលចិត្តមើលពេលខ្លះឃើញគេធ្វើខ្លួនបាទស្វែកស្វែកស្លាញ់ទៅរហូតទៅទិញខានឹងពីផ្សារមកស្លៀកបាទអញ្ចឹងណាពេលដល់កម្មវិធីអញ្ចឹងយើងឃើញដូចថាពេលខ្លះយើងឆ្លាស់ម៉ូដលរហូតបាទដោយសារទីមួយស្លាញ់ការធ្វើខ្លួនអញ្ចឹងណាដូចជាពេលខ្លះមើលក្រេអញ្ចឹងចេញមកស្ដាយក្រេក្រេអូទៅហើយតោះផ្សារទិញរបស់របស់ខោអាអីដូចមកបីក៏ដឹងហើយតែតើគេវាអត់នេះយល់អត់ខ្ញុំចឹងគេពុះសក់កណ្ដាលគេឡើងការ៉េឯងពុះសក់កណ្ដាលពុបចិន9អូមងហើយចុះពណ៌ពណ៌និយាយរួមជឿចិត្តបើសិនបំសិនបំពាក់ចិត្តពណ៌ប្រផេះពណ៌ប្រផេះបាទនេះរឿងហ្នឹងរឿងពណ៌ចាំងចាំងចូលចិត្តបាទចូលចិត្តខ្លាំងហើយចូលចិត្តហ្មងរឿងទៅវាលើកមុខដែរអញ្ចឹងណាបើថានិយាយពាក់ពណ៌ក្រហមវាដូចរៀងលិចពេកចេញមករៀងឆាតឆាតមើលចុងក្រោយនៃកម្មវិធីរបស់យើងចង់សួរតញ្ញាថាបន្តពីការងារក្រៅសិល្បៈតើអនាគតឯងចង់ធ្វើយ៉ាយើងមានផែនថាយើងចង់បើក business តខ្លួនឬក៏ធ្វើការឬក៏អីបាទនិយាយទៅក្នុងជីវិតអស់សម្រស់ទៅឥឡូវនេះពេលហ្នឹងចង់មានមុខរបរមួយដូចជាលក់ផលិតផលតខ្លួនលក់លេតាមអនឡាញបងថើថើអស់លេគេនិយាយតែគេនិយាយនិយាយរួមចង់មានមុខរបរមួយផ្ទាល់ខ្លួនដូចជាលក់ផលិតផលឬក៏លក់សម្លៀកបំពាក់អីចឹងទៅបាទបាទកម្មវិធីរបស់យើងក៏បានដើរទៅចាប់ហើយចាប់ក្រោយក៏បានក៏ចង់ឲ្យតូយ៉ាមានពេល3ដើម្បីអាមឆ្ងាយដល់ទស្សនិកជនដូចជា fan fan របស់យើងបាទជាចុងក្រោយក៏សូមអរគុណអរគុណមែនទែនដល់ទូរទស្សនិកជនទាំងអស់គ្នាដែលបានតាមដានកម្មវិធីចាប់ចប់ Icon នេះតាំងពីដើមរហូតមកដល់ចប់ផងដែរហើយឃើញថាជាចុងក្រោយក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្ររបស់ខ្ញុំបាទតាំងពីដើមរហូតមកហើយក៏សង្ឃឹមថាបងប្អូនខ្មែរទាំងអស់គ្នានៅតែគាំទ្រខ្ញុំបាទជាបន្តទៅទៀតផងដែរហើយក៏សូមអរគុណដល់ពិធីករដ៏សង្ហាទាំងពីរអ្នកផងដែរដែលបានសំភារត្រាវយ៉ាងវែងបាទខ្ញុំនឹងជូនកម្មវិធីយើងវគ្គទី1ក៏បានដល់ទីចប់ហើយវគ្គបន្តគឺវគ្គជាចំណុចនៃគណៈនេះតកម្មវិធីរបស់យើងសម្រាប់សម្រាប់មួយ lesson